រដ្ឋាភិបាលបារាំងបានប្រាប់ឲ្យពលរដ្ឋខ្លួនផ្អាកថើបថ្ពាល់គ្នាមួយរយៈសិនដើម្បីកុំឲ្យឆ្លងវីរុសកូរ៉ូណាឬ COVID-19 សហការឧបត្ថម្ភដោយក្រុមហ៊ុន Saint Eye Decor Desmond ធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យបារាំងទស្សនិកជនប្រកាសជាបានដឹងរួចមកហើយថាក្នុងប្រទេសបារាំងមានវប្បធម៌នៃការស្វាគមន៍មួយគឺពលរដ្ឋត្រូវថើបថ្ពាល់គ្នាទាំងសងខាងនៅពេលដែលពួកគេបានជួបគ្នាដើម្បីបង្ហាញនូវមិត្តភាពនិងការគោរពគ្នាទៅវិញទៅមកយ៉ាងណាក្តីវប្បធម៌មួយនេះទំនងជាត្រូវផ្អាកមួយរយៈពេលសិនក្រោយពេលវីរុសកូរ៉ូណាឬ COVID-19 កំពុងបន្តគំរាមកំហែងពិភពលោកទាំងមូលយ៉ាងខ្លាំងក្លាបំផុតបើយោងតាមសារព័ត៌មាន Business Insider បានចុះផ្សាយថារដ្ឋាភិបាលនៃប្រទេសបារាំងបានប្រាប់ឲ្យប្រជាពលរដ្ឋខ្លួនត្រូវអនុវត្តនូវវិធីមួយចំនួនដើម្បីការពារខ្លួនពីការឆ្លងវីរុសកូរ៉ូណា COVID-19 មានទាំងការពាក់ម៉ាស់សម្អាតដៃឲ្យបានញឹកញាប់រួមទាំងផ្អាកសកម្មភាពស្វាគមន៍គ្នាតាមរយៈការថើបថ្ពាល់គ្នាផងដែរការណែនាំនេះបានធ្វើឡើងដោយផ្អែកលើហេតុផលថាវីរុសកូរ៉ូណា COVID-19 អាចចម្លងពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ទៀតតាមរយៈដំណក់ទឹកដែលផ្ទុកមេរោគឬដំណក់ទឹកចេញពីរាងកាយជនរងគ្រោះមានដូចជាទឹកមាត់ឬទឹកចេញពីច្រមុះពេលកណ្ដាស់ជាដើមសូមបញ្ជាក់ថាគិតមកទល់ពេលនេះបារាំងមានអ្នកឆ្លងវីរុសកូរ៉ូណា COVID-19 ចំនួន191ករណីស្លាប់6ករណីគណៈពិភពលោកទាំងមូលមានអ្នកឆ្លងមេរោគមួយនេះសរុបចំនួន99,925ករណីនិងស្លាប់3,125ករណីផងដែរសហការឧបត្ថម្ភដោយក្រុមហ៊ុន Saint Eye Decor Desmond ធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ